ឥឡូវនេះ Tiger បាទកំពុងគ្រប់គ្រងបាល់បាទបញ្ជូនទៅណាបាទកាត់ទៅស្លាប់ស្ដាំល្អមែនទែនកន្លែងនេះខ្សែការពាររបស់អគិសនីកំពុងតែដេញតាមដូចគ្នាទប់មួយពីរពីតាសុភ័ក្រទៅរួចឬអត់តែខ្សែការពារមកបាទតន់ដូចគ្នាទៀតបាទបោះអត់ចេញមកឲ្យពិសីមកឲ្យពិសីវិញបាទដួលបន្តិចអូហូយល្អណាស់ឱកាសមួយជើងរបស់អង្គ Tiger បាទតាមវិស័យសុទ្ធតែបើអ្នកចាំទីនោះគាត់បាទចាប់បាននេះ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 អស់ទៅហើយវិស័យបាទញាក់មួយពីរមួយជើងមកបាទកីឡាករសោមសុគន្ធារាបាទចាប់បាល់បានបាទសំដីទៅគាត់កត្រាក់អារម្មណ៍តិចឥឡូវនេះបាល់គប់ជាថ្មីបន្តទៀតហើយបាទរបស់ក្រុមអង្គ Tiger បាទតែតលាក់តតមួយជើងតែខ្សែការពារអគិសនីកម្ពុជាបាទមកស្កាត់តែអាញាកដាវិន័យទៅហើយបាទបន្ទាប់ពីប៊ិនឧត្តមបាទគាត់ស្កាត់ទៅមានកំហុសបាទមានកំហុសអាញាកដាបាទលោកខេណារ៉ូវិន័យបាទវិន័យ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 បាទយ៉ាងម៉េចបាល់ហ្វ្រីគីករបស់អង្គរ Tiger បាទហ្វ្រីគីកកន្លែងនេះអាចធ្វើបានសម្រេចឬអត់បាទនេះនេះទស្សនារូបភាពឡើងវិញបាទយ៉ាងម៉េចហើយនេះនេះលើកជើងមកតតមួយជើងអឺតត់ដូចតត់គេទេបាទនេះយ៉ាងកដាវិន័យទៅឲ្យកោថៃកើដែរបាទដូចកីឡាករលេខ6បាទសឹងណរិតអ្នកតត់គេតាមមិញបាទមិនវិន័យអញ្ចឹងបាទតែតលាក់មួយទៀតបាទយ៉ាងម៉េចបាទស្លាប់ស្នាមមួយទៅនឹងមួយអាយ៉ាបាទបដូរខ្លួនស្លាយបាទផាសជាវីឡាបាទបដូរខ្លួនទៅស្លាយកាតលឿងបើទៀតបាទកាតលឿងជុំមួយបាទបាទຕົកទិញសួរគ្រាប់តាមផ្លូវបាទបង្កេតនៅមុខក្រុមស៊ីមរៀប 2-0 ហ្នឹងណាបាទបាទអូ live stream សំដល់វឌ្ឍនាការអូតត់ free kick បាទចាន់វឌ្ឍនាការបាទជាអ្នករកគ្រាប់បាល់បាទតិច free kick តិច corner kick ចូលបាទ corner kick ចូលបាទបាទជួយមើលសិនបាទបាច់ចាំមើលទេបាទ corner kick បាទលេងខ្លីៗបាទយ៉ាងម៉េចហើយបាទឱកាសរបស់ Tiger កាត់ចូលក្នុង Tiger កន្លែងនេះទៅរួចឬអត់មួយជើងអត់ទេមកប៉ះខ្សែការពារអូយស្ដាយណាស់បាទទាត់មួយជើងចេញពីកីឡាករមុំសុធាវ័នតែធ្វើអត់បានសម្រេចទេបាទយ៉ាងម៉េចហើយនោះបាទតាំងសុភ័ក្រលេខ10បាទនេះទស្សនារូបភាពមួយជើងមកនេះបាទជូនទៅវិញប៉ះដុកគ្នាដួលសិនហើយតែបាទនេះបំផ្លោងតែម្ដងបាទបាល់ទាត់ចេញពីជ្រុងបាទរបស់ក្រុមហើយ1212បាទល្អណាស់បញ្ជូនចេញពីកីឡាករលេខ20បាទសិនទៀងតែដល់ដៃអ្នកចាំទីបាទហែមស៊ីម៉ៃទៅហើយបាទកាន់មកស្ដាមវិញលេងមកលឿនបាទបញ្ជូនចូលក្នុងបាទកាត់ទៅស្ដាមឱកាសទៅរួចឬអត់តាំងសុភ័ក្រដួលបាទត្រូវខ្សែការពារបាទជើងវិស្ណុបាទធ្វើឲ្យមានកំហុសបាទបាល់ហ្វ្រីគីកបាទជាថ្មីបាទហើយសប្តាហ៍ក្រោយនេះគឺថ្ងៃទី3ទី4បាទតែបាល់បាល់ចូលអត់ទេប៉ះបាទចុងដៃបន្តិចបាទ2សុគន្ធរាបាទ2សុគន្ធរាចូលយ៉ាងណាបាទចូលហើយបាទអត់ទេបាទឃើញថាល្អមែនតើបាទ2អូបាទអរគុណហើយបាទក្រុមការងារចាប់រូបគ្រប់ប្លង់បាទមកជឿហើយម្យ៉ាងទៀតកីឡាកររបស់អគិសនីហ្នឹងក៏សូវដេញមិនបានដែរទេអីយ៉ាស់លបូតអូចូលទៅហើយឱកាសរបស់ Tiger Tiger កាប់1 2មួយជើងចាប់ជាប់ទៀតបាទពីអ្នកចាំទី
បាទសុគន្ធារាតាំងពីស្រីបាទជាអ្នកបង្ហាញអតិពលកម្លាំងជើងមកគេតាំងវគ្គទី1នេះបានត្រឹមតែសូនស្មើហើយមើលទៅបាទនេះតាំងពីស្រីកັບ1 2ល្អណាស់ជើងឆ្វេងបាទអ្នកចាំទីសុគន្ធារាចាប់បាល់បានឥឡូវនេះឱកាសរបស់អាគិសនីវិញតែទៅរួចនិយាយប្រតិភពនឹងវឹងគេទៅគីឡូខុសគ្នាមកជើងឡើងទៅលើមកជើងនេះមកជើងមិនចំគោលដៅទេបាទចេញឬអត់អត់ចេញ Tiger ដេញតាមទាន់បាទបញ្ជូនមកឲ្យគ្នាគ្នារបស់ខ្លួនកាត់ចូលមកឱកាសរបស់ Tiger ប៊ីតែតបានមួយក្បាលបាទបាទគ្នាបន្តិចអញ្ញាកដាវិន័យបាល់ទៅឲ្យអាគិសនីកម្ពុជាបាត់ទៅហើយបាទឥឡូវលេងលឿនលឿនពីឈុំពិសាបាទនេះពិសាបាទគូចោមកដល់អាគិសនីបាទគូចោមកក្លឹបឥណ្ឌូនេស៊ី PSM កៅដី10ហើយ71បាទបាទឥឡូវនេះ free kick បាល់លើនឹងសំណាញ់ទីបាទស៊ីវរីបដដាលទេបាទនៅស្ងាត់ដដាលទេ4ដដាលបាទនេះទីបាទមូនារ៉ានេះមកជើងនេះលើនឹងសំណាញ់ទីអគិសនីកម្ពុជាស្លាប់កញ្ឆ្វេងសៀនសុភ័ក្ត្រាសុភ័ក្ត្រាទប់មួយសុភ័ក្ត្រាបញ្ជូនឲ្យសុជាវិឡាសុជាវិឡាបញ្ជូនមកឲ្យសុភ័ក្ត្រាបាទតៃតយុវជនបាទទីដូចគ្នាបាទថនសៃហាព្យាយាមដេញទប់បាល់នេះមួយបោះឡើងលូកជើងមួយបាទរៀងអស់កម្លាំងដូចគ្នាហើយបាទ kick បាទតតបាល់ free kickចាក់ឲ្យផុតតែនៅសល់ចុងជើងឆុងពិសាទៅម្សាទៀតឆុងពិសាទៅម្សាទៀតទាញផងអីផងអញ្ញាកដាជូនកាតលឿងបាទជូនកាតលឿងទៅកាន់បាទយ៉នមេសាកាត់មកបាទលើកមួយជើងនេះឡើងមកលើតែតមកក្បាលអីយ៉ាអីយ៉ាអ្នកចាំទីបាទចេញមកបានមុនកុំអីនឹងយ៉ាប់បាទឱកាសចុងក្រោយរបស់អគិសនីលើកទៅហើយតែតអូយកែវណ្ណាបាទលើកជើងមកអត់ចំទេបាទចំចូលបាទបាញ់មិននេះបាទវណ្ណៈស្ដាយមែនតើបាទលើកជើងមកតែបាទអត់មានសំណាងទៀតបាទឥឡូវនេះតោះស្ដាររូបភាពកន្លែងឈុំពីសាគាត់លើកបាល់ទៅនេះកែវណ្ណៈបាទលើកជើងឆ្វេងមកបាទ